នេតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះសូមលោកអ្នកនាងងាកមកចាប់អារម្មណ៍អំពីកិច្ចប្រជុំព្រំព្រៀងជាគលការបញ្ជ ih វិបត្តិខ្វះប្រាក់សងបំណុលរបស់អាមេរិកដែលអ៊ីងសុកម៉ិញនឹងពន្យល់ចុះលម្អិតជំរាបសួរសុកម៉ិញចាសជំរាបសួរស្រីពេជ្រនៅក្នុងយប់នេះប្រធានាធិបតីអាមេរិកនិងប្រធានសភានៃបកសាធិរណរដ្ឋបានព្រមព្រៀងគ្នាជាគលការបញ្ជ ih ប្រទេសមណ្ដាយឆ្លាក់ក្នុងវិបត្តិខ្វះប្រាក់សងបំណុលទេ តើភិក្ខុទាំងពីរបានស្រស់ស្រួលគ្នាយ៉ាងណាខ្លះទៅសុខមិញចាស់ស្រីពេជ្រនៅក្នុងសន្តរកថាដកគ្លីល្ងိတ်មិញលោកប្រធានសភាអាមេរិក Mackety នៃបកសាធិរណរដ្ឋបានប្រកាសរកឃើញការព្រមព្រៀងថ្វិកាមួយដល់ស័កសមសម្រាប់ប្រជាពលរដ្ឋអាមេរិកលោកបានសម្ដែងអំណរចំពោះការកាត់បន្ថយជាប្រវត្តិសាស្ត្រការចំណាយសាធិរណៈដែលមានចៃ នៅក្នុងកិច្ចប្រមព្រៀងនឹងដែលបកសាធារណរដ្ឋតែងតែទៀនទីរហូតមកឯជំនែកខាងលោកជូបៃដិនប្រធាននាយកប្តីអាមេរិកវិញបើពលុកបញ្យលថាអាចសម្រោះសម្រួលគ្នាបានមានន័យថាម្ម្នាក់ៗมันអាចទៅទួលបានទាំងស្រុងនៅអ្វីដែលខ្លួនចង់បានទេក៏ប៉ុន្តែលោកបានធានាថានៅក្នុងកិច្ចប្រមព្រៀងដែលមានការកាត់បន្ថយជំនែកសាធារណៈមែននោះ នៅតែការពីជានិចកម្មវិធីសង្គមនិងសកម្មវិធីសាធារណៈសំខាន់សំខាន់ដរដែលជាពិសេសគឺជាដំណឹងដ៏ល្អសម្រាប់អាមេរិកដែលកិច្ចផត់ពីវិបាកខ្វះប្រាក់សងបំណុលគេជាសរុបទៅនោះស្រីពេជ្រមកទល់នឹងម៉ោងនេះគេនៅមិនទាន់ដឹងអំពីខ្លឹមសារលំអិតនៃកិច្ចប្រជុំព្រៀងជាគោលការណ៍នេះទេក៏ប៉ុន្តែតាមប្រពន្ធស្និតនៃការចរចារដ្ឋាភិបាលនឹងបពប្រឆាំងព្រមព្រៀងដំណើរការកំណត់អត្តតិបរិមាណនៃប្រាក់បំណុលសាធារណៈរយៈពេល2ឆ្នាំ ពលគឺក្រោយការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2024ទៅទៀតហើយនៅក្នុងអំឡុងពេល2ឆ្នាំនេះស្រីពេជ្ររដ្ឋាភិបាលត្រូវកាត់បន្ថយចំណាយសាធារណៈតែมันកាត់ខ្លាំងដោយជាការចងបានរបស់បកសាធារណៈរដ្ឋពីដំងឡើយចំណាយពាក់ព័ន្ធទៅនឹងវិស័យការពិជាតិនៅរះសាទុកដដដែលនៅឆ្នាំក្រោយទាល់តែឆ្នាំ2025ទើបមានការកែមិនតិចឯកកម្មវិធីជំនួយសហព័ន្ធខ្លះត្រូវកែប្រែ តែបើតាមប្រពုហដដដែលកិច្ចព្រមព្រៀងនៅតែការពាក្យច្បាប់ប្រឆាំងនឹងអតិភរណានិងផែនការបន្តយុទ្ធសាស្ត្ររបស់និស្សិតដដដែលលោកប្រធានសភាមខេធីត្រូវជួបពិភាក្សាជាមួយនឹងលោកប្រធាននាយទៅបៃដិននៅថ្ងៃអាទិត្យនេះម្ដងទៀតដើម្បីបង្ហើលកិច្ចព្រមព្រៀងហើយនឹងអាចផ្សព្វផ្សាយនៅក្នុងថ្ងៃនេះតែម្ដងមុននឹងបញ្ជូនទៅឲ្យសភាព្រម តាមប្រសិទ្ធភាពអនុម័តនៅថ្ងៃពុធទី31ឧសភាខាងមុខមេដកនំទាំងពីរស្រីពេកក៏ទៅតែខំបណ្ដងបន្តមិនចុះមិនចុះសមាជិកសភានិងប្រសិទ្ធភាពរបស់ខ្លួនមួយចំនួនទៀតដែលខ្លះនៅមានគុណធម៌ប្រជាខ្លាំងមិនចង់ធ្វើសម្បាធិនអ្វីទាំងអស់ខ្ញុំទៅជិះឆ្ងល់ណាស់សុកមិញតើហេតុអ្វីបានជាប្រធានាធិបតីអាមេរិកត្រូវប្រឹងចរចាជាមួយសភាដើម្បីດໍາឡើងកម្រិតប្រាក់បំណុលដូចនេះ តើកម្រិតអតិបរមានៃប្រាក់បំណុលសាធារណៈជាអ្វីទៅសឹកមិញចាមានបំណុលសាធារណៈគឺជារឿងធម្មតារបស់ប្រទេសឬក៏រដ្ឋមួយដែលមានសេដ្ឋកិច្ចទេនំមុខគេនោះទេក៏ប៉ុន្តែ គិតថាបំណុលវិទៅមានកម្រិតនៅអាមេរិកការកំណត់កម្រិតអតិបរមានៃប្រាក់បំណុលសាធារណៈនេះវាមានកំណត់តាំងតែពីសង្គ្រាមលោកលើកទី1មកនៅពេលដែលសហរដ្ឋអាមេរិកចង់សម្រួលដំណើរបែបបទខ្ជិលលុយយកមកធ្វើសង្គ្រាមដោយមិនបាច់ពិបាកទៅសុំការអនុញ្ញាតពីប្រិទ្ធភាពជាច្រើនរាប់លឺកប្រិទ្ធភាពក៏សម្ raiz កំណត់ត្រឹមថាអត្រាអតិបរមាដែលមិនត្រូវឲ្យរដ្ឋាភិបាលចាយឲ្យហួសខ្ចីគេឬ តែប៉ុណ្ណោះតាំងតែពីឆ្នាំ1960មកសារាភិបាលអាមេរិកបានដំឡើងកម្រិតអតិបរមានៃប្រាក់បំណុលនេះចំនួន78ដងរួចមកហើយសម្រាប់ពេលនេះសាភិបាលបានបោះឆ្នោតអនុម័តនិងអនុញ្ញាតឲ្យរដ្ឋាភិបាលមានបំណុលជាសាធារណៈជាអតិបរិមាត្រឹមតែ31400ពាន់លានដុល្លារអាមេរិកតែប៉ុណ្ណោះតែបំណុលសាធារណៈរបស់រដ្ឋាភិបាលរបស់លោក Biden វាបានឡើងដល់កម្រិតអតិបរមានេះ តាំងពីខែមករាដើមឆ្នាំមកម្លេះហើយតាំងពីពេលនោះមកអាមេរិកបងពីការយបត្តិផ្សេងៗគឺដោយសារតែប្រើកញ្ចប់ថាវិការមិនតាន់តែប៉ុណ្ណោះហើយដូច្នេះហើយសារីពេជ្របានជិះលោកជូបៃដិនចាំបាច់ត្រូវតែចរចាជាមួយនឹងសភាដើម្បីដំឡើងវាឯចំណែកសភាដែលគ្រប់គ្រងដោយបកប្រឆាំងក៏ឈឺ អកការប្រាយច្បាប់នេះដើម្បីធ្វើជាសម្ពីតនយោបាយបាទដូច្នោះបើឧបមាថាសភីនិងប្រតិភីมันព្រមអនុម័តច្បាប់ដំឡើងអត្រាបំណុលសាធារណៈដោយឪ័យដែលប្រធានាធិបតីអាមេរិកនិងប្រធានសភី Kevin McCarthy បានព្រមព្រៀងគ្នានេះអាមេរិកនឹងត្រូវជួបវិបត្តិជាប់គាំងថាវិការ shutdown ដោយដែលយើងធ្លាប់លឺពីមុនរឹសចាស់ទេនេះគឺជាយន្តការពីរផ្សេងគ្នាដែលគ្មានពាក់ព័ន្ធនឹងគ្នាឡើយបាទទោះបីជាអ្នកប្រឆាំងសំលៀងមាត់ចាំវាយប្រហារនឹង ពេលជជែកអំពីកញ្ចប់ថាវិការប្រចាំឆ្នាំក៏ដោយតាមវិជាស្ថានសិក្សាសេដ្ឋកិច្ច Brookings Institution ការดำលើងកម្រិតអតិបរមានៃបំណុលសាធារណៈធ្វើឡើងសម្រាប់បងសងលឺចំណាយដែលកំណត់រួចឯចំណាយវិបត្តិថាវិការដែលអាចនាំឲ្យស្ថាប័នរដ្ឋ តបាលសហព័ន្ធមួយចំនួនត្រូវបិទទ្វារឬហៅថា shuts down នោះគឺមានពាក់ព័ន្ធទៅនឹងចំណាយអនាគតជាចំណាយប្រចាំឆ្នាំរដ្ឋាភិបាលត្រូវលើកកម្រោងថវិកាស្នើទៅឲ្យសភា Congress ជារៀងរាល់ឆ្នាំនៅរដូវឆ្លឹកជ្រុះ សហរដ្ឋអាមេរិកត្រូវអនុម័តច្បាប់ថ្បិកាប្រមាណ12កញ្ចប់តកតូនទៅនឹងក្រសួងសំខាន់សំខាន់របស់ប្រទេសបើសហរដ្ឋមិនអនុម័តលើកញ្ចប់ថ្បិការបស់ក្រសួងណាមួយនោះរដ្ឋាភិបាលមិនអាចមានលុយចំណាយនៅក្នុងក្រសួងនោះឡើយហើយអ្នកងារសាធារណៈនៃក្រសួងនោះគ្មានជម្រើសអ្វីក្រៅអំពីបាក់សកម្មភាពមិនចាំបាច់នៅក្នុងពេលរងចាំមានការសម្រុះសម្រួលពីសហរដ្ឋទេដោយតែស្រីពេជ្រធ្លាប់ឃើញកន្លងមួយហើយគឺបុគ្គលិករដ្ឋ រដ្ឋាការត្រូវឈប់នៅផ្ទះសេវាសាធារណៈខ្លះត្រូវបិទទ្វារនៅឆ្នាំ2013គឺតាមក្រោយពេលដែលមានច្បាប់ Obamacare បានធ្វើឲ្យអាមេរិកជួបវិបត្តិរដ្ឋាភិបាលយ៉ាងខ្លាំងអស់ដល់ទៅ16ថ្ងៃនិងនៅឆ្នាំ2018អស់35ថ្ងៃដោយសភាប្រឆាំងនឹងការសងចិញ្ចាំងអន្តរប្រទេសរបស់រដ្ឋាភិបាលលោក Donald Trump ហើយបើគ្មានការដំឡើងកម្រិត តែតាមតាមនៅពេលនេះទេវិបត្តិបំណុលវិអាចធ្ងន់ធ្ងរជាងវិបត្តិថាបិកាឈុតដោនោះទៅទៀតពីព្រោះចាប់ពីថ្ងៃទី5មិថុនាទៅអាមេរិកគ្មានលទ្ធភាពបើកប្រខែឲ្យបុគ្គលិករដ្ឋបើកប្រសាទនីវ័តឬក៏សមបំណុលគេទេភ្នាក់ងារហាវីតម្លៃហានិភ័យបំណុលហ្វីតបានដាក់អាមេរិកក្រោមការតាមដានតាំងពីថ្ងៃប្រហ័ងមកជាមួយនឹងចំណាត់ថ្នាក់ A3 ដងដោយអះអាងថាបើគ្មានកិច្ចព្រមព្រៀងគ្មានកិច្ចព្រមព្រៀង គឺជាសញ្ញាអវិជំនាញផ្នែកអភិបារកិច្ចនយោបាយសំទោសនយោបាយការមូនិធិរូបិយវត្ថុអន្តរជាតិ IMF ក៏បានរិះគន់ដែរថាអាមេរិកមិនគួរណាធ្លាក់ដល់ក្នុងស្ថានភាពតានតឹងបែបនេះសោះតាដូច្នេះហើយបាននិយាយថាកិច្ចព្រមព្រៀងនយោបាយមិននេះឫស្អ្វីពេជ្រគឺជាខ ճ លអុកស៊ីហ្សែនបក់ផ្លុំលើទីផ្សារហិរញ្ញវិទ្យាឲ្យបានធូរស្បើយអារម្មណ៍ពីព្រោះ្អ្វីបាទីផ្សារមិនស្លន់ស្លោមែនតែគ្រប់គ្នាចាប់ផ្ដើមទន្ទឹង ចាំលទ្ធផលហើយតាមទម្លាប់ក្នុងក្នុងសំណុំរឿងបែបនេះមានដំណំអាមេរិកតែងតែចូលព្រមស្រោះស្រួលគ្នាក្នុងនីតិចង្វាក់ក្រោយចា៎គុណសុកមិញសម្រាប់វត្តអន្តរការគមដល់លំអិតនៅរាត្រីនេះ